បាទជំរាបសួរអ៊ំភូមិញពុកម៉ែបងប្អូនយើងបាទថ្ងៃនេះរៀបចំមកមួយគ្រឿងទៀតហើយសម្រាប់ RE 019ដែរផ្លាកលេខភ្នំពេញបាទឥឡូវយើងមើលខាងក្រោយមកកន្លុកម៉ាស៊ីននិយាយទៅរៀបចំស្អាតអស់ហើយបងប្អូនណាបាទមិនថាម៉ាស៊ីនឬក៏ជើងក្រោមទេសបកកង់ជាពិសេសបាទបិទ ទឹកថ្នាំស៊ីនៅច្រើនកង់បីនេះបាទអានេះឆ្កូតបងប្អូននេះបាទហើយទ្វារនេះវាលបើកថ្នាំតិចតួចអញ្ចឹងឲ្យបិទឲ្យស្អាតទៅដោយសារធ្វើថ្នាំនេះនេះបាទទឹកថ្នាំស៊ីនអញ្ចឹងបងប្អូនណា បាទជាពិសេសបាទដូចបន្ថែមនៅកាងអព្រុសបាទលេងកាងអព្រុសស្រស់ស្អាតបាទឥឡូវ ដបូនេះយើង highlight ថ្មីអត់បានណូតថ្មីតែ highlight ថ្មីហើយជាមួយនឹងវះគូក្រោយមកស្អាតជូនបងប្អូនហើយក្នុងដៃខ្ញុំបាននេះគឺឈៀកនិងបានមកបសម្រាប់បងប្អូនដែលគាត់ទិញកង់3គ្រឿងណាមួយក្នុងហាងស្រួលបងប្អូនណាបាទកាន់តែពិសេសមែនតើហើយ ឯកសារពីច្បាប់នេះបងប្អូនអាចចុកឲ្យបានបាទជាពិសេសរយៈពេលដែលប្រើប្រាស់អត់មានដល់10ឆ្នាំបានល្អបងណារយៈពេល10ឆ្នាំហើយហើយបាននេះម៉ូតូធំម៉ូតូដងម៉ូតូដំបកកង់3ឥណ្ឌាកង់3ខ្មែរបាទបញ្ជាក់ជូនណាបាន4ប្រភេទសម្រាប់បានរបរនេះមួយរយៈពេល10ឆ្នាំឥឡូវយើងកន្លែងមើលកង់3យើងបងប្អូនបាទការរៀបចំទៀតសោតបាទយើងបាទលេងបាទតែមចំហៀងបាទហើយនិយាយទៅពណ៌ក្រហមទឹកប៊ិចបាទការរៀបចំលេងនេះបាទ ដបោ highlight ក្រហមនេះទឹកប៊ិចក៏ដូចជាស្រោមកែស្រោមពូកក្រហមទឹកប៊ិចបាទនេះបាទចន់ជើងយើងធ្វើស្អាតបងប្អូនបាទនេះកែវវែងទៀតបាទអញ្ចឹងខាងមុខអូបាទជើងជាងបាទ គាត់ឡើងបាទកង់3បាទភ្ជាប់ជាមួយនឹងកនើមានស្រាប់តាប់ឡូបងប្អូនណាបាទតាប់ឡូនៅស្រស់ស្អាតរបស់គេទេអត់មានកាវមានជ័យទេវតាទេចំណែកដបោជុះ VIP នេះគឺជាប់ពីគេមកស្រាប់ដោយសារនៅស្អាតអញ្ចឹងយើងអត់ដូរទេយើងមិនចាំបាច់ដូរថ្មីបាទគុណខ្មែរបងប្អូនណាបាទបាទជាមួយនឹងកញ្ចក់នេះកញ្ចក់បត់បាទអញ្ចឹងអត់បានកញ្ចក់ឡានចំហៀងហ្នឹងបាទកញ្ចក់ឡាននេះកញ្ចក់លេង023ទេអត់បានទេបាទហើយគេបិទ UV ការពារកម្ដៅព្រះអាទិត្យទេបងប្អូនអើយនេះបាទមើលក្នុងវិញមើលបាទត្រជាក់ភ្នែកបងប្អូនបាទត្រជាក់អញ្ចឹងអានេះកាត់បន្ថយបានយើងថានិយាយបានច្រើនណាស់60%ចុះបាទអញ្ចឹងបងប្អូនទីហាថ្ងៃកាត់ក្តៅមកលើដៃយើងឬក៏មកលើមុខយើងបាទកាត់បន្ថយបានបានច្រើនបាទហើយខាងមុខក៏លេងដែរបងប្អូនមកលេអសដែរបញ្ជាក់ជូនមកទេបងកង់3ទឹកឆ្នាំនៅស៊ីនច្រើនបងប្អូនណាបាទអានេះវានៅស៊ីនដែរកាត់ដបូយើងបាញ់ទេអញ្ចឹងលេងបិទអសអីហើយនៅសបកកង់មិនតបានដូរទេដូរសបកកង់ថ្មីបាទហើយយើងបិទអសលេងអសស្អាតបាទយើងនៅនៅបន្ថែមទៀតនៅការប៉ូលីក៏ដូចជាលាបឲ្យភ្លឺស្អាតរលោងអញ្ចឹងពិសេសសម្រាប់បងប្អូនដែលកំពុងស្វែងរកកង់3មួយទឹកស្អាតស្អាតអាចអញ្ជើញមកមើលផ្ទាល់បាននៅខាងរីអន2សែនសុកចូលមកហាងប៉ាន់ពាន់ហើយសម្រាប់បងប្អូនយើងត្រូវការបង់មលួសដែលមានប្រាក់ចូលរួមតិចតួចបាទអាចធ្វើការបង់មលួសជាមួយធនាគារក៏បានជាមួយហាងផ្ទាល់ក៏បានដែរអញ្ចឹងសម្រាប់ព័ត៌មានលម្អិតបងប្អូនអាចចំណិតងតាមរយៈលេខទូរស័ព្ទឬ Telegram ដាក់ជូនខាងលើបាទផងដែរបាទសូមអរគុណច្រើនជំរាបលាបាទ។